各位来宾，今年是这届全南大干部节，刘强、高博全南主任当董南二弟，安南第五班，因面试个的三门党二弟二弟，大三班大班全塔，各种各德农到七里外，各种各三大在主任在分散，刘老他比八干部节，安南第五班妹班三班班到出街 no stay 的偏 no 有白成功，大三班到董南是大概样差不多哈，可能个要飞全南全南交交给你，因这家他。ក្រុមការដឹកនាំដ៏យូរអង្វែងរបស់គណបកប្រជាជនកម្ពុជាចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងចិននិងកម្ពុជានឹងកាន់តែស៊ីចម្រៅនិងនាំមកនូវផលប្រយោជន៍កាន់តែច្រើនដល់ប្រជាជនកម្ពុជាហើយជីវភាពរស់នៅរបស់ប្រជាជនកម្ពុជានឹងកាន់តែល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃ我衷心的希望中国企业在高速公路建设中重视质量、安全、碳排放、环保建设，不断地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 ហើយធ្វើសកម្មភាពសង្គមឲ្យបានយ៉ាងសកម្មដូចដូចនឹងផ្លូវលពឿនលឿនក្នុងពេលក្រុងព្រះសីហនុសាងសង់ផ្លូវលពឿនលឿនក្រុងភ្នំពេញក្រុងបាវិតឲ្យคล้ายទៅជាផ្លូវដែលសម្រាប់សុបិនរបស់នឹងការអភិវឌ្ឍសម្រាប់ប្រជាជនកម្ពុជាคล้ายជាផ្លូវមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងចិននិងកម្ពុជានឹងផ្ដល់ជាចម្លើយយ៉ាងពេញចិត្តចំពោះរដ្ឋាភិបាលចិននិងកម្ពុជានិងប្រជាជនប្រទេសទាំងពីរជួយហោជួយជាជាយើងសូមជូនពរឲ្យដំណើរការសាងសង់ផ្លូវលឿនក្រុងពេញក្រុងបាវិតបញ្ចប់ដោយរលូនយើងសូមជូនពរឲ្យប្រទេសកម្ពុជាទទួលបានសមត្ថភាពសមត្ថភាពថ្មីក្រោមការដឹកនាំរបស់គណបកប្រជាជនកម្ពុជាសូមជូនពរមិត្តភាពចិននិងកម្ពុជាស្របព្រំប្រែងខិតខំចេតការសូមអរគុណ